បាទសូមស្វាគមន៍ពុកម៉ែបងប្អូនដែលចូលទស្សនាក្នុង channel ប្រមោផ្ដុំវត្ថុស័ក្តិសិទ្ធិរបស់ខ្ញុំបាទនឹងហើយថ្ងៃនេះខ្ញុំបាទនឹងមានគេហៅថាអវ៉ាន់ហ្នឹងហើយទៅមកថ្មីទៀតបាទទៅជិះទៅមកពីព្រៃទេហ្នឹងហើយទៅមកដល់ផ្ទះមិញដែរទេថ្ងៃនេះចុះព្រៃខ្លួនឯងតែម្ដងហ្នឹងហើយអញ្ចឹងទៅវាបានស្រស់ស្រស់បាទហ្នឹងហើយមានសពគ្រប់ទាំងអស់ហ្នឹងហើយនេះបាទនេះដើមបាឡាស្អិតបាទបាឡាស្អិតចងបាទជុំតែម្ដងហ្នឹងហើយជុំបាទជុំបាទនេះហ្នឹងហើយបាឡានេះបាទបាឡាវាតូចក៏បាឡាស្អិតកាលណាដល់វាឡើងមកដល់លើមែកវាធំអញ្ចឹងវាមិនសូវមានបាឡាទេហ្នឹងនេះបាឡាទូទូទេបាឡាទៅនៅចុងនៅស្លឹកឯហ្នឹងហើយបាឡាស្អិតបាទហើយមែកទៅប៉ុនក៏ដៃហ្នឹងហើយមែកធំណាស់បាទហើយមានតទៀតហ្នឹងហើយនេះគេហៅថាបាទស្នាច់កញ្ញាហើយគឺកញ្ញាទួតព្រៃហ្នឹងហើយប្រើបាន100គុណបាទទួតព្រៃហ្នឹងហ่ะទួតព្រៃធំល្អណាស់បាទហ្នឹងហ่ะទួតព្រៃបាទអស់ពីទួតព្រៃនេះគេហៅថាបាទចំបៃភ្នំបាទចំបៃភ្នំចំបៃភ្នំបាទហ្នឹងហ่ะកញ្ញាគាត់ធំធំនេះគាត់ទៅចំបៃភ្នំទាំងអស់ហ្នឹងហ่ะហ្នឹងហ่ะចំបៃភ្នំចំបៃភ្នំហ្នឹងហ่ะបាទម៉ែចំបៃភ្នំដៃបាទហើយនេះសត្វចំបៃភ្នំដែរបាទមកទៀតសត្វចំបៃភ្នំណែហាពិសេសអានេះវាមិនបានធំប្រមាណទេប៉ុន្តែអាចឆ្លាក់បានហ្នឹងហើយបងប្អូនហ្នឹងហើយគេហៅថាស្លែងគង់បាទនៅក្នុងស្លឹកទាំងឯងទាំងអស់ហ្នឹងអត់មានប្របាក់មើលទេហ្នឹងស្លែងគង់ពីណាគេក៏ស្គាល់ដែរហ្នឹងហើយនេះកញ្ញានេះនេះហ្មងមកឆ្លាក់មកឆ្លាក់វាប៉ុនៗមេជើងវាបានមិនបានប៉ុន្តែអាចឆ្លាក់បានតម្រង់ប្រក់នេះឬមួយក៏ចាញ់មីអីនេះហ្នឹងហើយនេះស្លឹកស្លែងគង់ហ្នឹងហើយបាទស្លឹកស្លែងគង់ហ្នឹងហើយនេះមើលមើលដូចមានផ្លែមានអីដែរថ្ងៃមិញខ្ញុំកាត់មកណាអូនជួផ្លែបាត់ហើយដឹកមកតាមផ្លូវលាក់លាក់អានេះមកពីឆ្ងាយដែរហ្នឹងហើយយើងចូលដល់ប្រភេទវ៉ាហ្នឹងហើយអូបានស្រែកខ្សែទៅមកដល់ផ្ទះវិញហ្នឹងហើយនេះវ៉ានេះហៅថាវ៉ាចងដំរីហ្នឹងហើយនេះវ៉ាចងដំរីនេះស្លាប់វ៉ាអូចងដំរីហ្នឹងហើយវ៉ាចងដំរីហើយវ៉ាខាងនេះហៅថាវ៉ាប្រេងហ្នឹងហើយនេះអាធំនេះនេះហ្នឹងហើយធំនេះធំនេះនេះខ្ញុំដាក់ទូរស័ព្ទចេះបានមើលឃើញនេះនេះធំនេះខាងនេះគេហៅថាវ៉ាប្រេងហ្នឹងហើយវ៉ាប្រេងនឹងវ៉ាចងដំរីបាទស្រាប់ធំធំហ្នឹងហើយមួយនេះក៏វ៉ាចងដំរីដែរហ្នឹងនេះដៃបញ្ញើនេះខនដៃបញ្ញើពួតព្រៃហ្នឹងដៃស្ដាយបញ្ញើពួតព្រៃនេះអីគេទេខ្ញុំភ្លេចដែរដល់តានេះដៃបញ្ញើពួតព្រៃហ្នឹងបាទអស់ហើយហ្នឹងហើយបងប្អូនហ្នឹងហើយខ្ញុំមកពីឆ្ងាយណាស់ម្ដងនេះមានលេងហ្នឹងមកពីខាងមណ្ឌលហ្នឹងវាចិត្តចិត្តតិចដែរទេជីឡានអីត្រឹមមួយថ្ងៃអីដល់ហើយហ្នឹងហើយបាទយប់អញ្ចឹងទៅទៅយើងមកវិញមកពេលល្ងាចហ្នឹងមកតាន់បាទទៅហើយមកវិញហ្នឹងហើយអញ្ចឹងអរគុណហ្នឹងហើយសូមគោរពលាប៉ុណ្ណឹងចុះហ្នឹងហើយ